គាត់ថាបើសិនបើអត់ចង់បានកូនកុំរួមគ្នាទៅបានហើយប៉ុន្តែជីវិតមិនសមបាទសួស្តីឥឡូវយើងមកពិភាក្សាទៅលើប្រធានបទមួយតាក់ទងមួយនឹងសុខភាពផ្លូវភេទរបស់យើងបាទនិយាយទៅលើស្ត្រីបាទប្រធានបទនេះគឺយើងនិយាយអំពីច្រើនសួរថាមកលេងទៀងទាត់អត់បាទចង់មានថានិយាយអំពីរដូវរបស់ស្ត្រីតើហើយអ្វីបានជាស្ត្រីមួយចំនួនគាត់មករដូវទៀងទាត់ជាការពិតណាស់បាទស្ត្រីនៅមួយពេលដែលគេថាដល់ពេញវ័យបាទដល់ពេញវ័យមនុស្សតែអញ្ចឹងនិយាយសម្លាញ់មកគឺពេញវ័យអញ្ចឹងជាទូទៅស្ត្រីគឺមកមួយខែគឺមកម្ដងមិនថាដីរបស់គាត់គឺមួយខែមកម្ដងអញ្ចឹងណាអញ្ចឹងមួយខែមកម្ដងអ្នកណាយឺតតិចតួបញ្ហាដល់លក្ខណៈជាយឺតថ្ងៃតែមានស្ត្រីមួយចំនួនគាត់យឺតខែហ្នឹងមកតែបញ្ហាហ្នឹងបានគាត់មកយឺតខែអញ្ចឹងខ្ញុំនឹងបកស្រាយនៅបន្តិចទៀតអញ្ចឹងសំណួរនេះមានគេសួរច្រើនបាទមិនថាសិស្សមិនថាស្ត្រីមួយចំនួនទេគាត់សួរខ្ញុំច្រើនបាទអញ្ចឹងរដូវមិនទៀងទាត់មានន័យថាម៉េចបាទទៅទៅស្ត្រីចាប់ពីគ្រប់ពេញវ័យមែនណាគ្រប់ពេញវ័យមែនណាអរម៉ូនរបស់ស្ត្រីមានដំណើរការចឹងរដូវចាប់ដើមមានមួយខែម្ដងបើយឺតថ្ងៃតិចតួចទេអញ្ចឹងមួយចំណុចដែលខ្ញុំនិយាយអំពីរដូវមិនទៀងទាត់របស់ស្ត្រីគឺមានប្រហែលជា 4-5 ចំណុចដែលខ្ញុំត្រូវលើកឡើងមកប៉ុន្តែវាអាចមានចំណុចច្រើនទៅទៀតប៉ុន្តែក្នុងคลิปនេះខ្ញុំនិយាយតែ 4-5 ចំណុចហ្នឹងឯងអញ្ចឹងចំណុចទី1គឺដល់ស្ត្រីហ្នឹងគឺអត់មានរដូវមិនទៀងទាត់គឺទីមួយទីពោះហ្នឹងឯងអ្នកខ្លះថាអត់បានបន្តធ្វើការមិនអាចមានទីពួកបានប៉ុន្តែអ្នកខ្លះគឺអាចមានទីពួកបានពួកអីសម័យឥឡូវគេអាចរៀបបន្តរៀបការគេអាចនៅមួយគ្នាមានទីពួកហើយបង្កើតកូនបង្កើតឲ្យបានរហូតដល់មានកូនហើយបើគេការបានអញ្ចឹងបើមានទីពួកគឺអត់មានរដូវមកទេមានថាមានថាវាអាចបង្កកំណើតបានទៀតព្រោះវាបង្កកំណើតហើយមានស្ពែម៉ូតូស្អិតហើយនឹងអវល់បានជួបគ្នាហើយអញ្ចឹងអត់អាចមានរដូវទៀតទេព្រោះសានស្បូននឹងគឺអត់ដាច់រយះបានទេអញ្ចឹងរោគសញ្ញាដែលមានទីពោះគឺយើងត្រូវចាំហើយទី1ក្អួតចំហោអញ្ចឹងទៅចាញ់អញ្ចឹងទៅបួមៅច្រើនអញ្ចឹងទៅអានឹងគេថារោគសញ្ញានៃមានទីពោះបើយើងសង្ស័យបែបហ្នឹងមិនមានមកលើយើងទៅពេទ្យទិញប្រដាប់ផលិតទឹកនោមអីអញ្ចឹងទៅមានដូវមានអត់មានដូវប៉ុន្តែតាមមូលហេតុអីអញ្ចឹងយើងផលិតទឹកនោមផលិតអីអញ្ចឹងទៅអញ្ចឹងទី1គឺទីពោះមានទីពោះគឺអត់មានរដូវទេត្រូវចាំនៅទីពោះអ្នកខ្លះអត់ទាន់មានរៀបការយ៉ាងអត់អមេរដូវយ៉ាងមានទីពោះប្រយ័ត្នទី2គឺពាក្យកំណើតអ្នកខ្លះក៏ពាក្យកំណើតអញ្ចឹងទៅមិនថាអ្នកមានគូហើយអ្នកមានបានរៀបការហើយអ្នកមិនទាន់មានទេអ្នកខ្លះមានដៃគូបន្តរៀបការគាត់អាចប្រើប្រាស់ពាក្យកំណើតដូចជាប្រភេទឆ្នាំចាក់ប្រភេទតាមគាត់ពាក្យកំណើតនឹងហើយដែលធ្វើឲ្យមានឲ្យកាំងរដូវបានកាំងរដូវបានហ្នឹងអញ្ចឹងពាក្យកំណើតហ្នឹងឯងបើមួយទៀតគឺស្ត្រីដែលគាត់រៀបមានថាគាត់រៀបការហើយក៏មិនគាត់បង្កើតកូនបាទពេលបង្កើតកូនគាត់ឲ្យកូនបានមានថាបំបីកូនអញ្ចឹងបំបីកូនគឺមានកាលណាបំបីកូនគឺបាទស្ត្រីម្នាក់ហ្នឹងមានទឹកដោះ
ចឹងអាទឹកដោះហ្នឹងគឺមានអរម៉ូនមួយប្រភេទឈ្មោះថាអរម៉ូនប្រូឡាក់ទីនហ្នឹងដែលបង្កើតទឹកដោះឲ្យស្ត្រីហ្នឹងមានទឹកដោះកាលណាអរម៉ូនប្រូឡាក់ទីបង្កើតទឹកដោះវាទៅរាំងស្ទះអារដូវណាគឺអត់មានរដូវទេចឹងជាទូទៅនៅក្នុងភេទសម្ញនៅក្នុងប្រទេសកម្ពុជាយើងវាច្រើនអ្នកដែលមានទីពោះហើយអ្នកអត់មករដូវច្រើនណាស់3ខែឬ6ខែទៅតាមស្ត្រីនីមួយៗដូចថាស្ត្រីខ្លះ3ខែមករដូវហើយទៅទីខ្លះ6ខែមកដល់ជួការមួយឆ្នាំទៅអាស្រ័យលើកូនបើដោះច្រើនតិចហ្នឹងឯងយល់ទេអញ្ចឹងបំបើដោះកូនគឺវាមានអរម៉ូនប្រូឡាក់ទីនដើម្បីបង្កើននៅទឹកដោះហ្នឹងដោះបំនៅក្រពេញទឹកដោះហ្នឹងឲ្យបញ្ចេញទឹកដោះហ្នឹងអញ្ចឹងអាហូបអរម៉ូនប្រូឡាក់ទីនហ្នឹងវាទៅរាំងស្ទះនៅវត្តរដូវដែរមួយទៀត stress ស្ត្រីមួយចំនួនក៏ stress stress ខ្លាំង stress ហ្នឹងមានតាមតឹងអារម្មណ៍ណាពីតាមតង្អរំនឹងទៅអាប្រព័ន្ធភាសាសម្បត្តិបាទប្រព័ន្ធភាសាសម្បត្តិនឹងកោនឡើងពួកឲ្យគ្រួបាយើង stress នេះនោះនេះនោះនោះចឹងទៅវិញវាមួយម៉ៅក្តៅនឹងក៏វាគាំងរាំងដែរអញ្ចឹងតែខ្លះអូប្តីអញមានស្រីប្តីអញចេះនឹងគាំងបឡើយគាំងរដូវទៀនមួយទៀតគឺទំនុនតាក់ទៅមួយទំនុនការឡើងចុះទំនុនហួសហេតុពេកបាទចុះទំនុនក៏គាំងដែរដោយសារអីដោយសារវាអត់មានជាតិកាឡូរីបើនិយាយរួមទៅគេនិយាយជាតិខ្លាញ់ចឹងនិយាយថាអរម៉ូនភេទគឺកើតចេញពីអរម៉ូនស្តេរ៉ូអ៊ីតអរម៉ូនស្តេរ៉ូអ៊ីតហ្នឹងគឺជាអរម៉ូនលីពីតបាទជាលីពីតដែលកើតចេញពីកូលេស្តេរ៉ុលអញ្ចឹងបើសិនជាស្រកទំនុនខ្លាំងវាអស់ជាតិខ្លាញ់កាលណាអស់ជាតិខ្លាញ់បាទអញ្ចឹងអរម៉ូនភេទហ្នឹងមិនកើតឡើងទៀតអញ្ចឹងវារាំងស្ទះហើយមួយទៀតហាត់កីឡាបាទហាត់កីឡាបាទហាត់ល្មមៗមកអីតាមកម្លាំងរបស់យើងអីប៉ុន្តែបើថាកោនហាត់ដកកម្ពុយហ្នឹងទៅវាអាចរាំងស្ទះហ្នឹងទៅធីសាដំងគឺយើងថយចុះមកធីសាដកស្រ័យយើងថយចុះនៃការហាត់ប្រាណហ្នឹងបាទមានប្រមាណចំណិចហ្នឹងខ្ញុំនិយាយប៉ុណ្ណឹងទេប៉ុន្តែអាចមានច្រើនទៀតបើសិនជាមានអ្នកណាអាចរកឃើញចំណិចផ្សេងៗទៀតអាចខមមិនមកខាងក្រៅវីដេអូនេះបានអញ្ចឹងបើជួបបញ្ហារបស់ហ្នឹងអ្នកនរគ្នាដកស្រ័យមិនចេញអ្នកនរគ្នាអាចទៅប៉ែតបានអញ្ចឹងមានតែទៅភាសាមួយប៉ែតដែរប៉ែតគេអាចធ្វើមិនយើងអាចភាសាមកទៅប៉ុន្តែអ្នកនរនៅចាំថាស្ត្រីគឺមួយខែមកម្ដងមួយខែមកម្ដងយឺតថ្ងៃបានប៉ុន្តែយឺតខែគឺមានបញ្ហាអាចមានជំងឺផ្សេងៗអញ្ចឹងយើងទៅពិគ្រោះជាមួយពេទ្យ